កំពូលចំណីហ្មងអ្នកទាំងអស់គ្នាទោះបីជាសត្វឆ្មាអ្នកទាំងអស់គ្នាឬចំណីមិនក៏នៅតែចង់ញ៉ាំដែរជាពិសេសមានសារធាតុផ្សំច្រើនខ្លាំងមែនតើមានគ្រឿងសមុទ្រហើយនិងសាច់សម្រាប់គ្រឿងសមុទ្រមានត្រីសាម៉ុនមានត្រីសាបាក់មានត្រីសាឌីនសម្រាប់សាច់មានសាច់មាន់ហើយជាពិសេសមានសារធាតុបន្លែច្រើនហើយមានសារធាតុចិញ្ចឹមច្រើនខ្លាំងមែនតើប្រូតេអ៊ីនរហូតដល់38%អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានជាប្រភេទឆ្មាឬចំណីអីបងប្អូនអាចមើលជាប្រភេទចំណីឆ្មា cat food នៅក្នុងខាង ហាងមែនម្ដងរបស់យើងបានខាងนั้นអ្នកនរគ្នានៅពេលដែលឆ្មាយើងញ៉ាំចំណីនឹងហើយធ្វើឲ្យរាងកាយរឹងមាំសុខភាពល្អជាពិសេសការលូតលាស់ល្អនឹងហ្មងកាន់ភាពសមទៅដល់ឆ្មារបស់យើងផងដែរអ្វីដែលសំខាន់អ្នកទាំងអស់គ្នានៅពេលដែលឆ្មាយើងទទួលបានចំណីនេះហើយគឺធ្វើឲ្យឆ្មានឹងមានរាងកាយលូតលាស់បានល្អរោមស្អាតជាពិសេសខ្លាតវៃក្មេកម្មាគឺខ្លាំងខ្លាំងមែនតើ បងបងអាចមើលបានណាញ៉ាំបានទាំងមេឆ្មាហើយនិងកូនឆ្មាសម្រាប់កូនឆ្មាញ៉ាំបានចាប់ពី8អាទិត្យទៅ9អាទិត្យឡើងទៅនេះគ្រាប់ចំណីគេអ្នកទាំងអស់គ្នារូបរាងអញ្ចឹងសម្រាប់ក្លិនវាឈ្ងុយគ្រាន់តែគេហិតគេញ៉ាំយកហ្មងហើយនេះគឺជាការលាយចំណីសម្រាប់ឆ្មារបស់ខាងយើងផងដែរបងបងអាចមើលបានណាសម្រាប់ហាងយើងគឺប្រើចំណីនឹងផ្ទាល់ហ្មងសម្រាប់ចំណីរបស់យើងមានចាប់ពី2គីឡូដល់5គីឡូបើឆ្មាបងបងណាត្រូវចំណីអីបងបងអាចសាកជាមួយនឹងរសជាតិថ្មីនៅខាងហាងរបស់យើងបានបងអាចរកទិញបាននៅហាងយើងផ្ទាល់ឬ chat ចូល page bye bye.